ស្របពេលដែលរដ្ឋាភិបាលកម្ពុជាបានបើកសេដ្ឋកិច្ចពេញលិញឡើងវិញកាលពីចុងឆ្នាំ2021គិលថាវិសាឯកជនបានដំណើរការនៅអាជីវកម្មរបស់ខ្លួនយ៉ាងល្អប្រសើរដែរពូលគឺក្រុមហ៊ុន LMTHA បានចុះ MOU ជាមួយនឹងក្រុមហ៊ុន Huaywan Technology Co LTD នៅក្នុងការផ្តល់អាហារូបត្ថម្ភស្រួយសម្រាប់សវតិភពជួនដាល់ឯកជនគឺការដាក់គណ្ដឹងនៅក្នុងរជនដើម្បីការពីនៅសវតិភពជួនទាំងអ្នកបបបក៏ដូចជាអតិជនដែលទទួលសេវានៅក្រុមហ៊ុននេះ ដើម្បីស្ដារអាជីវកម្មបកកណ្ដាលទៅដល់អាជីវកម្មពពកពន់ទៅនឹងការស្ដារសេដ្ឋកិច្ចរបស់កម្ពុជាឡើងវិញក្រោយរងផលប៉ះពាល់ដោយសារតាបាតកូវីដ -19 អស់រយៈពេល2ឆ្នាំកាលពីចុងឆ្នាំ2020រាជរដ្ឋាភិបាលបានបើកនូវសេដ្ឋកិច្ចពេញលេញឡើងវិញអាស្រ័យដោយការចាក់វ៉ាក់សាំងបានយ៉ាងច្រើនជួនដល់ប្រជាពលរដ្ឋយ៉ាងលឿននោះ និយាយដែលលိုင်းពីវិស័យទេសចររបស់កម្ពុជាក៏ទទួលរងផលប៉ះពាល់ខ្លាំងជាងវិស័យផ្សេងៗទៀតដែលធ្វើឲ្យខាតបង់ទាំងចំណូលសេដ្ឋកិច្ចរហូតដល់អ្នកដែលបានផ្តល់សេវាកម្មពាក់ព័ន្ធទៅនឹងផ្នែកពាណិជ្ជកម្មនៃវិស័យទេសចរព្រោះតែគ្មានអ្នកទេសចរជាដើម ក៏ប៉ុន្តែវិស័យនេះបច្ចុប្បន្នបានកំពុងផ្ដោតក្តីសង្ឃឹមជាថ្មីដែលបានបង្ហាញនៅកํานានភឿនបរទេសចូលមកកាន់កម្ពុជាក្រោយរីករដ្ឋាភិបាលអាជីវកម្មពេលនេះឡើងវិញព្រមទាំងបានសម្រេចលុបចោលការតម្រូវឲ្យធ្វើតេស្តរហានទៅពេលដែលមកដល់កម្ពុជា72ម៉ោងមុននិងអនុញ្ញាតឲ្យបើកដំណើរការឡើងវិញនៅការផ្ដល់ទឹកទឹកការពេលមកដល់កម្ពុជាសម្រាប់អ្នកដំណើរអន្តរជាតិទាំងអស់ទាំងអ្នកដំណើរតាមផ្លូវអាកាសផ្លូវគោកនិងផ្លូវទឹកជាការស្រមូលការតាមតែពិសេសដើម្បីទាក់ទាញនៅវិនិយោគរួមទាំងធុរកិច្ចជន ក៏ដូចជាភញុទេចចរអន្តរជាតិជាដើមស្របពេលដែលកម្ពុជាកំណត់ភញុទេចចរបានចាប់ដើមចូលមកកាន់កម្ពុជាថ្មីនេះជាការរួមចំណែករបស់វិស័យអង្គជនក៏ពុំអាចកាត់ផ្តាច់បានដែរក្នុងការឆ្លើយតបនិងផ្តល់សេវាកម្មនៃកំណើនភញុទេចចរដែលបានចូលមកកាន់កម្ពុជាជារួមដើម្បីស្ដារនិងទិធានបាននូវសវត្ថិភាពដល់អ្នកធ្វើតម្ដើរួមទាំងភាសុខភាពតាមភញុជាតិនិងអន្តរជាតិកាលពីថ្ងៃ7ខែមេសាឆ្នាំ2022នៅសង្គាគីកម្ពុជា ក្រុមហ៊ុន LMK និងក្រុមហ៊ុន Huywon Technology Co., Ltd. បានចាប់ដៃគូនៅក្នុងការសហហការគ្នាដោយដាក់នៅប្រព័ន្ធសវត្ថិភាពក្នុងរົດយន្តដើម្បីការពីសវត្ថិភាពជូន story ក្រុមហ៊ុន LMK ដែលជាក្រុមហ៊ុនរົດយន្តប្រភេទថុនតូច ដែលកម្ពុជាបំរើសេវាកម្មនៅក្នុងការដឹក Q ដែលប្រតិបត្តិការយ៉ាងសកម្មនៅរាជធានីព្រំពេញបានប្រកាសចាប់ដៃគូសហការជាមួយនឹងក្រុមហ៊ុន Huyuan Technology Co., Ltd. ដែលបានបំពាក់បន្ថែមនៅប្រព័ន្ធការពីសវត្ថិភាពដែលមានឈ្មោះថាកណ្ដឹងការពីសវត្ថិភាពនៅកន្លែងអ្នកជីកនិងអ្នកបើកបោចជាដើម។ឧបករណ៍សវត្ថិភាពទាំង3មានមុខងារសំខាន់ផ្ដោតដំណើរយ៉ាងលឿនទៅដល់ក្រុមហ៊ុននិងមន្ត្រីនៅកបាល់ករណីដែលមានហេតុការណ៍ណាមួយកើតឡើងក្នុងរយៈឧមឡុងពេលធ្វើដំណើរតាមផ្លូវដូចជាករណីចាប់ចម្រិតជាដើម។ new អ្នកជីឬក៏អ្នកបកបោគ្រាន់តែចិច្ចកណ្ដឹងរੋនោះដំណឹងនឹងបញ្ជូនទៅដល់ក្រុមហ៊ុននឹងចុះទៅដល់កន្លែងកាត់ភ្លាមភ្លាមជាការឆ្លើយតបទៅនឹងការបំពេញសេចក្តីត្រូវការរបស់អ្នកធ្វើដំណើរដែលត្រូវការសេវាមួយនេះក្រុមហ៊ុននឹងពង្រីកនៅទីផ្សារកូដាបន្ថែមទៀតទៅការក្រងស៊ីបារិបក្រងប្រសិទ្ធិនោះដែលជាខឿនគោលដៅនៃទិសចរណ៍សំខាន់របស់កម្ពុជាដែរ ទន្ទឹមទៅនឹងការបូកសេដ្ឋកិច្ចឡើងវិញនេះដែរនេះពេលថ្មីៗនេះតេដីកាអភិវឌ្ឍ ICADB ក៏បានព្យាករអំពីកំណើនសេដ្ឋកិច្ចរបស់កម្ពុជានៅឆ្នាំ2022នេះនឹងមានកំណើន5.3%និងឆ្នាំ2023មានកំណើន6.5%ដែលគំណានេះនៃការនាំចេញប្រមទាំងលំហូរនៃការវិនិយោគពីអន្តរជាតិ